េដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករថាស្ថិតនៅក្នុងអត្រា 6.3% ក្នុងឆ្នាំ2025និង 6.6% នៅឆ្នាំ 2026-2027 ស្រាស្រទុនជួបជុំបានយូរនៅឆ្នាំ2025សេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករថានឹងស្ថិតនៅក្នុងអត្រា 6.3% និងសម្រាប់ឆ្នាំ 2026-2027 ស្ថិតនៅក្នុងអត្រាជាមធ្យម 6.6% នេះបើតាមផែនការយុទ្ធសាស្ត្រថវិកាឆ្នាំ 2025-2027 និងសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ 2025 ប្រភពខាងលើបានដឹងថាកំណើនសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករថាស្ថិតនៅក្នុងអត្រា 6.3% នៅក្នុងឆ្នាំ 2025 និងជាមធ្យម 6.6% សម្រាប់ឆ្នាំ 2026-2027 ដែលនៅក្នុងនោះវិស័យឧស្សាហកម្មត្រូវបានព្យាករថានឹងមានកំណើនល្អប្រសើរក្នុងអត្រា 8.6% នៅក្នុងឆ្នាំ 2025 នៅក្នុងរង្វង់អត្រា 9.0% សម្រាប់រយៈពេលមធ្យម 2026-2027 ដែលគ្រប់គ្រងដោយអនុវិស័យកាត់ដេរនិងកំមនាសាលមិនមែនកាត់ដេរខណៈដែលអនុវិស័យសំណង់នៅបន្តមានកំណើនទាបជាងនិន្នាការធម្មតាមុនវិបត្តិជំងឺ COVID-19 ចំណែកឯវិស័យសេវាកម្មត្រូវបានព្យាករថានឹងមានកំណើនក្នុងអត្រាប្រមាណ5.6% នៅក្នុងឆ្នាំ2025និងប្រមាណ 5.7% សម្រាប់រយៈពេលមធ្យម 2026-2027 ដោយសារការបន្តរសារបានចលនានៃការអនុវត្តវិស័យបដិសណ្ឋារកិច្ចនិងសេវាកម្មម្ហូបអាហារនិងសេវាកម្មទេសចរណ៍គាំទ្រផ្សេងទៀតខណៈដែលអនុវិស័យអចលនទ្រព្យនៅបន្តមានកំណើនទាបចំពោះវិស័យកសិកម្មត្រូវបានព្យាករថានឹងមានកំណើន 1.1% នៅក្នុងឆ្នាំ2025និង 1.3% សម្រាប់ឆ្នាំ 2026-2027 ដោយសារការរំពឹងទុកនៅកំណើនល្អប្រសើរនៃអនុវិស័យដំណាំនិងចិញ្ចឹមសត្វនឹងការងើបឡើងសន្សំសំនៃអនុវិស័យនេសាទបើតាមប្រភពដដែលបានគូបញ្ជាក់ថាសេដ្ឋកិច្ចកម្ពុជាដែលមានទំហំតូចហើយបើកចំហនឹងមានការផ្សារភ្ជាប់កាន់តែខ្លាំងជាមួយនឹងច្រវាក់ព្រឹត្តិកម្មនៅក្នុងតំបន់និងពិភពលោកសម្រាប់រយៈពេលមួយឆ្នាំខាងមុខពិសេសសម្រាប់ឆ្នាំ2025បាននឹងកំពុងបន្តហុំព័ទ្ធដោយហានិភ័យនិងមានភាពមិនប្រកបប្រជាដែលបណ្ដាលមកពីកត្តាខាងក្រៅរួមមានកំណើនថមថយនៃសេដ្ឋកិច្ចសកលនិងចិនការបន្តរឹតបន្តឹងគោលនយោបាយរូបិយវត្ថុសកលភាពតានតឹងនៃកត្តាភូមិសាស្ត្រសេដ្ឋកិច្ចដែលអាចបន្តិចបង្អាក់ដល់ច្រកប្រកងសកលនិងនាំទៅដល់ការកើនឡើងនៃថ្លៃទំនិញជាអន្តរជាតិការបែងចែកភូមិសាស្ត្រសេដ្ឋកិច្ចនិងប្រតិកម្មនិងផលប៉ះពាល់កាន់តែធ្ងន់ធ្ងរពីការប្រែប្រួលអាកាសធាតុនិងគ្រោះធម្មជាតិទន្ទឹមនឹងនេះដែរកម្ពុជាក៏នៅតែបន្តប្រឈមនឹងបញ្ហាជារចនាសម្ព័ន្ធមួយចំនួននៅក្នុងប្រទេសរួមមានល្បឿនយឺតនៃការធ្វើប្រតិកម្មសេដ្ឋកិច្ចថ្លៃដើមធ្វើធុរកិច្ចនៅមានកម្រិតខ្ពស់ភាពមានកម្រិតនៃកិច្ចសម្រាប់សម្រួលប្រតិកម្មនិងប្រយាករធុរកិច្ចបរិមាណនៃគុណភាពនៃកម្លាំងពលកម្មជំនាញមិនទាន់ឆ្លើយតបនឹងតម្រូវការទីផ្សារភាពមានកម្រិតនៃប្រព័ន្ធសុខាភិបាលនិងប្រព័ន្ធគពីសង្គមនិងភាពមានកម្រិតនៃចំណេះដឹងនិងជំនាញនៅក្នុងការចាប់យកបច្ចេកវិទ្យា Digital ស្រាស្រទុនជួបជុំបានយូរ